មកដល់វត្តហើយបងប្អូនអើយហើយហើយទៅវិញឥឡូវហើយអេចុះទៅនៅស្រុកខ្មែរមិនសល់ទុកនៅស្រះឈូកមួយ ហើយនឹងអាស្រមលោកតានេះ មកសល់ទុកអនុស្សាវរីយ៍អនុស្សាវរីយ៍នៅសហរដ្ឋអាមេរិកទូរស័ព្ទនេះគឺថតទៅច្បាស់ហើយពណ៌ខៀវស្អាតណាស់ អឺខ្ញុំចុះទៅនៅមហានគរវិញនឹងមានបងប្អូនណាមានសទ្ធាមកសម្អាតមករៀបចំអាស្រមលោកតាទេអត់ពីខ្ញុំទៅ អឺច្បាស់តែអត់ហើយបងប្អូនអើយនេះអាស្រមនៅក្នុងវត្តមានអាស្រមមួយនៅក្នុងវត្តមួយទៀតនៅមុខផ្ទះអើយមិនងាយទេបងប្អូនអើយសូមតែបីយកតែផ្លែផល្លាយកមកដាក់ថ្វាយហ្នឹងក៏ដាក់ថ្វាយទាំងអាកន្លែងកក្រិចហ្នឹងហើយអាស្រមអត់សម្អាតអត់អីចេះតែដាក់ថ្វាយហើយដាក់ថ្វាយហើយទៅបាត់នៅចោលហ្នឹងឯងអត់មានអ្នកណាមកសម្អាតគឺនៅចោលហ្នឹងហើយខ្ញុំដើរចូលមកឃើញសម្អាតទៅនៅចានមួយចានេះចានមួយនេះខ្ញុំដាក់ថង់ព្យួរនៅហ្នឹងនៅក្នុងឯងបងប្អូនហើយចាដាក់ថ្វាយអីឃើញហ្នឹងហើយ នឹងទម្លាប់គេអញ្ចឹងហើយគេចង់បានសុខចង់បានសេចក្តីសុខសេចក្តីចម្រើន ចង់បានកុំឲ្យមានជំងឺឲ្យជាពីជំងឺប៉ុន្តែធ្វើអីដាក់ចោលនឹងឯង ខេចាវត្តខន្ទយារាម Jacksonville, Florida ដើមឈូកកាត់ ផែនៅនឹងតលតែឆ្នាំក្រោយតលចូលឆ្នាំក្រោយណាបងប្អូនពីដើមឡើយខ្ញុំមកសម្អាតតាមក្រោយ តែឥឡូវនេះខ្ញុំអត់សម្អាតទៀតទេចឹងនៅនឹងហើយហឹមដើមឈូកបងប្អូននេះកាលពីខ្ញុំធ្វើគឺខ្ញុំសម្អាតស្អាតអត់ឲ្យអ្នកណាមកសម្អាតតាមក្រោយខ្ញុំទេចាអានឹងខ្ញុំ គឺខ្ញុំធ្វើអញ្ចឹងចា។